ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb think over តើ think over មានអត្ថន័យនិងការប្រើប្រាស់របៀបម៉េច think over គេឲ្យនិយមន័យថា to consider something for a period of time before making a decision so to consider something មានន័យថាយើងគិតពិចារណាអ្វីមួយ for a period of time មានន័យថាមួយរយៈពេល before making a decision មានន័យថាមុននឹងយើងសម្រេចចិត្តធ្វើអ្វីមួយ so to consider something for a period of time before making a decision មានន័យថាយើងគិតពិចារណាអ្វីមួយឲ្យបានជាក់លាក់ឲ្យបានល្អិតល្អន់ឬក៏ឲ្យបានច្បាស់លាស់មុននឹងយើងសម្រេចចិត្តធ្វើអ្វីមួយ so to think over something okay តើឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ទី1 I've thought over your job offer and I'd like to accept. I've thought over thought គឺជា past tense របស់ពាក្យ think okay I've thought over មានន័យថាខ្ញុំបានពិចារណារួចហើយ your job offer មានន័យថាការងារដែលគេផ្ដល់ឲ្យយើងធ្វើ and I like to accept ហើយខ្ញុំចង់សម្រេចចិត្តទទួលវា I've thought over your job offer and I like to accept មានន័យថាខ្ញុំបានគិតពិចារណាពីការងារដែលអ្នកផ្ដល់ជូនហើយខ្ញុំសម្រេចចិត្តទទួលយកការងារនោះ I've thought over your job offer and I like to accept I'll give you time to think over before signing the lease I'll give you time មានន័យថាខ្ញុំឲ្យពេលវេលាអ្នកខ្លះ to think over មានន័យថាឲ្យគិតពិចារណាឲ្យបានជាក់លាក់ឬក៏ឲ្យបានល្អិតល្អន់ឬក៏ឲ្យគិតសារឡើងវិញ before signing the lease before មានន័យថាពីមុន signing the lease lease គឺជាកិច្ចសន្យាផ្ទះដូចថាកិច្ចសន្យាជួលផ្ទះ signing មានន័យថាចុះហត្ថលេខា before signing the lease មុននឹងយើងចុះកុងត្រា okay I'll give you time to think over before signing the lease មានន័យថាខ្ញុំឲ្យពេលវេលាអ្នកខ្លះក្នុងការគិតពិចារណាមុននឹងអ្នកឯងនឹងចុះកុងត្រាកិច្ចសន្យាជួលផ្ទះ I'll give you time to think over before signing the lease Don't rush to buy a house. Think it over carefully. Don't មានន័យថាកុំធ្វើអ្វីមួយ Rush មានន័យថាប្រញាប់ប្រញាល់ To buy មានន័យថាទិញ A house មានន័យថាផ្ទះ Don't rush to buy a house មានន័យថាកុំប្រញាប់ប្រញាល់ទៅទិញផ្ទះ Think it over carefully មានន័យថាគិតពិចារណាវាឲ្យបានជាក់លាក់ជាងនេះឬក៏ឲ្យបានល្អិតល្អន់ជាងនេះ Don't rush to buy a house. Think it over carefully. មានន័យថាកុំប្រញាប់ប្រញាល់ក្នុងការទិញផ្ទះគិតពិចារណាវាសិនទៅ Don't rush to buy a house. Think it over carefully. I'll let you know next week. Give me some time to think over your suggestion. I'll let you know មានន័យថាខ្ញុំនឹងឲ្យអ្នកឯងដឹង Next week មានន័យថាសប្តាហ៍ក្រោយ I'll let you know next week មានន័យថាខ្ញុំនឹងឲ្យអ្នកឯងនឹងដឹងនៅសប្តាហ៍ក្រោយ Give me some time Give me some time មានន័យថាឲ្យពេលវេលាខ្ញុំខ្លះ To think over ឲ្យគិតពិចារណា Your suggestion មានន័យថាមតិយោបល់របស់អ្នក I'll let you know next week. Give me some time to think over your suggestion. មានន័យថាខ្ញុំនឹងឲ្យអ្នកឯងនឹងដឹងនៅសប្តាហ៍ក្រោយឲ្យពេលវេលាខ្ញុំខ្លះទៅក្នុងការគិតពិចារណាលើមតិយោបល់ដែលអ្នកផ្ដល់មកឲ្យខ្ញុំ I'll let you know next week.
Give me some time to think over your suggestion. I've thought over what you suggested and I don't agree with you. I've thought over មានន័យថាខ្ញុំបានគិតពិចារណារួចហើយ what you suggested មានន័យថាយោបល់ទាំងឡាយណាដែលអ្នកឯងផ្ដល់មកឲ្យខ្ញុំ and I don't agree with you ខ្ញុំមិនយល់ស្របជាមួយនឹងមតិយោបល់របស់អ្នក I've thought over what you suggested and I don't agree with you មានន័យថាខ្ញុំបានគិតពិចារណាពីយោបល់ទាំងឡាយណាដែលអ្នកផ្ដល់មកឲ្យខ្ញុំហើយខ្ញុំមិនយល់ស្របពីមតិយោបល់ទាំងនោះ I've thought over what you suggested and I don't agree with you. I have to think it over carefully before I can give you an answer. I have to មានន័យថាខ្ញុំត្រូវតែ think it over carefully មានន័យថាគិតវាឲ្យម៉ត់ចត់ before I can give you an answer មុននឹងខ្ញុំអាចឲ្យចម្លើយដល់អ្នក I have to think it over carefully before I can give you an answer មានន័យថាខ្ញុំត្រូវតែគិតពិចារណាឲ្យបានល្អិតល្អន់មុននឹងខ្ញុំអាចឲ្យចម្លើយដល់អ្នកបាន I have to think it over carefully before I can give you an answer. It's a big decision. I want to think it over. It's a big decision មានន័យថាវាគឺជាការសម្រេចចិត្តដ៏ធំមួយ I want to think it over មានន័យថាខ្ញុំចង់គិតវាសិនដូចថាចង់គិតពិចារណាវាសិន It's a big decision. I want to think it over. Have you thought over my feedback? Have you thought over តើអ្នកបានគិតពិចារណារួចហើយឬនៅ My feedback feedback មានអត្ថន័យដូចជា suggestion ដែរមានន័យថាមតិយោបល់ដែលយើងផ្ដល់ឲ្យអ្នកដទៃ Okay Have you thought over my feedback មានន័យថាតើអ្នកបានគិតពិចារណាយោបល់ដែលខ្ញុំផ្ដល់ឲ្យអ្នកហើយឬនៅ Have you thought over my feedback? Manylen របស់យើងមានតែប៉ុណ្ណឹងនោះទេនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ clear កិរិយាសព្ទ think over បើសិនជាអ្នកនៅមានចម្ងល់ឬក៏ចង់សំណូមពរមេរៀនអ្វីមួយសូមកុំភ្លេចសរសេរមកនាងខ្ញុំនៅតាមប្រមតិខាងក្រោមនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye